សម្រាប់ការប្រកួតលីគកំពូលកម្ពុជា CPL ចំពោះលទ្ធផលមួយនេះនឹងជួយឲ្យក្រុមព្រះខរិស្វារៀងក្លាយជាជើងឯកនាលីគនេះក្នុងរដូវកាល 2023-2024 លីគកំពូលកម្ពុជា CPL រដូវកាល 2023-2024 នឹងចាប់ផ្ដើមការប្រកួតវគ្គ4ក្រុមចុងក្រោយនៅថ្ងៃទី4ខែឧសភានេះដោយក្រុមព្រះខរិស្វារៀងត្រូវជួបក្រុមភៀវបង្កេតនៅកីឡដ្ឋានខេត្តស្វាយរៀងនិងក្រុមភ្នំពេញក្រោនត្រូវបើកទ្វារផ្ទះទទួលក្រុមភៀវវិសាខានៅកីឡដ្ឋាន Smart Ocean នៅវេលាម៉ោង6ល្ងាចដំណើរគ្នាបច្ចុប្បន្នក្រុមទាំង4នៅសល់3ប្រកួតក្នុងដៃរៀងៗខ្លួនតែមានបេក្ខភាព2ក្រុមប៉ុណ្ណោះដែលមានឱកាសដណ្ដើមជើងឯករដូវកាលនេះគឺក្រុមព្រះខារីស្វាយរៀងឈរកំពូលត្រង់ដោយមាន69ពិន្ទុនិងក្រុមភ្នំពេញក្រោនឈរលេខ2មាន64ពិន្ទុរីឯក្រុមវិសាខាឈរលេខ3មាន44ពិន្ទុតាមពីក្រោយដោយក្រុមនីខៀវបង្កេតមាន41ពិន្ទុអ្នកគាំទ្រកំពុងចាប់អារម្មណ៍ចំពោះការប្រកួតវគ្គដ៏សំខាន់ខាងលើពិសេសការប្រកួតវគ្គ Top 4នេះប្រៀបបានដូចជាការប្រកួតវគ្គផ្តាច់ព្រ័ត្រត្បិតមានលទ្ធផលមួយចំនួននិងកំណត់បេក្ខភាពក្រុមជើងឯកតែម្ដងពោលគឺក្រុមព្រះខារីស្វារៀងដែលកំពុងធ្វើដំណើរលើកម្រាលព្រំក្រហមឆ្ពោះទៅលើកពាន2ក្នុងមួយរដូវកាលដោយភ្នំពេញក្រោនធ្លាប់ក្រងជើងឯកលីកផងនិងពានសម្ដេចហ៊ុនសែនកាលពីឆ្នាំ2008ចំពោះលទ្ធផលដែលអាចធ្វើឲ្យក្រុមព្រះខារីស្វារៀងក្លាយជាក្រុមជើងឯក CPL រដូវកាល 2023-2024 ដោយស្វ័យប្រវត្តិនោះនៅការប្រកួតលីគនេះគឺក្រុមព្រះខារីស្វារៀងត្រូវយកឈ្នះក្រុមបង្កេតហើយក្រុមភ្នំពេញក្រោនលេងចាញ់ឬស្មើវិសាខាប៉ុន្តែករណីបើព្រះខារីស្វារៀងស្មើឬចាញ់ក្រុមបង្កេតហើយក្រុមភ្នំពេញក្រោនឈ្នះក្រុមវិសាខាវិញនោះបេក្ខភាពជើងឯកនឹងត្រូវចាំអត់មើលការប្រកួតបន្ទាប់ដូច្នេះចាំមើលតាជើងឯកលីគកំពូលកម្ពុជានឹងអាចរកឃើញនាថ្ងៃនេះឬនៅសប្តាហ៍ក្រោយទន្ទឹមជាមួយដំណើរប្រជែងជើងឯកលីកដ៏ប្រភេទប្រផាយខាងលើនេះលោកមេចនាគ្រូបង្វឹកក្លឹបវិសាខាបានបញ្ជាក់ក្នុងសន្និសីទមុនការប្រកួតជាមួយក្រុមភ្នំពេញក្រោនដោយរំពឹងការប្រកួតនាល្ងាចនេះនឹងក្លាយជាការប្រកួតកំណត់ក្រុមជើងឯកការលើកឡើងបែបនេះមានន័យថាក្រុមលោកនឹងឈ្នះក្រុមសឹងក្រហមឲ្យខាន់តែបានត្បិតបើវិសាខាឈ្នះនោះឱកាសក្រុងជើងឯកលីគកំពូលកម្ពុជានឹងបានទៅក្រុមព្រះខារីស្វារៀងតែម្ដងគ្រូបង្វឹកដដែលបានបន្តថានេះគឺជាការប្រកួតចុងក្រោយសម្រាប់ពួកគេជាមួយភ្នំពេញក្រោនក្នុងរដូវកាលនេះខ្ញុំបានប្រាប់កីឡាករថាការប្រកួតនៅថ្ងៃសៅរ៍នេះនឹងក្លាយជាការប្រកួតមួយដើម្បីកំណត់ក្រុមជើងឯក 2023-2024 ហើយខ្ញុំនិយាយនេះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ថាតើវិសាខាមានផែនការយ៉ាងម៉េចជាមួយភ្នំពេញក្រោនគួរនឹងថាការប្រកួតវគ្គ Top 4ឬដំណាក់កាលទី2នៃលីគកំពូលកម្ពុជាឆ្នាំ 2023-2024 ធ្វើឡើងតែមួយជុំប៉ុណ្ណោះចំពោះកម្មវិធីប្រកួតបន្ទាប់គឺនៅថ្ងៃទី8ខែឧសភាក្រុមព្រះខារីស្វារៀងនឹងត្រូវជួបក្រុមភ្ញៀវវិសាខានិងក្រុមបង្កេតត្រូវបើកទ្វារពហុកីឡដ្ឋានជាតិទទួលក្រុមភ្នំពេញក្រោនរីឯការប្រកួតបញ្ចប់រដូវកាលនាថ្ងៃទី12ខែឧសភាខាងមុខក្រុមព្រះខារីស្វារៀងត្រូវជួបក្រុមម្ចាស់ផ្ទះភ្នំពេញក្រោននិងក្រុមវិសាខាជួបក្រុមភ្ញៀវបង្កេតវិញម្ដង